កាពេញរាជដាក់អស់ដាក់អស់តែម្ដងចាដោយសារតែហល់ខនតែចេញមនុយថ្មីអ្នកទាំងអស់គ្នាបុកកាពេញរាជអូយលក់ដាច់ខ្លាំងមែនតើហ្មងហាងតំបើកអត់ទាន់បាន2ម៉ោងណាកាពេញរាជត្រូវចិត្តថែមចឹងហ្មងអ្នកទាំងអស់គ្នាបានសាកបុកកាពេញរាជនៅហល់ខនហើយនៅនិយាយមែនឆ្ងាញ់សាហាវហើយចង់ដាក់សាច់អីក៏បានដែរចាបកាស្រស់ក្តាមសែសិតតែឆ្ងាញ់ឆ្ងាញ់តែបើសម្រាប់ខ្ញុំវិញខ្ញុំចូលចិត្តបុកកាពេញរាជជាមួយក្តាមប្រៃបេះសាហាវហើយមិនមានតែប៉ុណ្្នឹងទេចាយំទៅគ្រឿងបុកតែឆ្ងាញ់ឆ្ងាញ់គឺហល់ខនហ្នឹងតែម្ដងចារូបមន្តដែលឆ្ងាញ់គឺចេញពីទឹកប្រហុកដែលយើងធ្វើដោយខ្លួនឯងចាធានាថាដិតឆ្ងាញ់ហ្មងបងប្អូនខ្ជិលចេញពីផ្ទះខៃឡូស្មងហ្នឹងនៅក្តៅអីចឹងខ្លាចខូចស្បែកខូចអីអាចកំងតាមអេបក៏បានដែរមានគ្រប់អេបតែម្ដងជាពិសេសបងប្អូនដែលគាត់នៅម្ដុំសាលា IU នៅម្ដុំសែនសុខក៏អាចកំងតាមអេបបានដែរយើងមានក្នុងអេប Wow Now Food Panda មាន Grab មាន Wing Mall អីចឹងនេះគឺជា Hal Corner សាខាថ្មីមួយទៀតហើយនៅសាខា IU ចាទីតាំងនៅលើផ្លូវសែនសុខនៅជិតសាលាពេទ្យ IU នៅជិតនឹងផ្សារទំនើប Lucky ហើយនៅនេះក៏មាន Cafe Corner ដែរអញ្ចឹងបងប្អូនចង់ជួបពួកកំមុំកំមុំចាអាចអញ្ជើញមកសាខា IU នេះបានពួកខ្ញុំ stand by នៅនឹងតែម្ដងចាហើយបើថានៅជិតសាខាមួយណាអាចទៅសាខាមួយនឹងបានយើងមាននៅសវណ្ណានៅទួលគោកនៅផ្លូវ360និងនៅខេត្តសៀមរាបចង់ញ៉ាំគ្រឿងបុកដែលឆ្ងាញ់កុំភ្លេច Hal Corner ចាសំខាន់ឥឡូវខ្ញុំនៅឈរចាំអ្នកទាំងអស់គ្នានៅមុខ Hal Corner សាខា IU អត់ទៅណាឯនេះមកលឿនមកចាអ្នកទាំងអស់គ្នាមើលអានេះគឺក្តាមប្រៃចាបញ្ជាក់ណាអានេះគឺក្តាមសេកហើយក្តាមប្រៃនៅ Hal Corner គឺខ្ញុំត្រាំខ្លួនឯងតែម្ដងចាអត់ទិញស្រាប់ទេក្តាមទិញពីផ្សារមកប៉ុន្តែយកមកត្រាំខ្លួនឯងជាមួយនឹងគ្រឿងទឹកប្រហុកអ្នកទាំងអស់គ្នាមើលនេះគឺថាអូយនិយាយមែនគឺដិតសាហាវហ្មងទឹកប្រហុកក៏ធ្វើខ្លួនឯងដែរចាណែអ្នកគ្នាមកមានក្តាមប្រៃហ្នឹងដាក់ជាមួយនឹងកាពេញរាគឺឆ្ងាញ់ខែនេះដល់ខែកាពេញរាអញ្ចឹងយើងចេញមនុយបុកកាពេញរាក្តាមប្រៃចាចាយើងចិត្តវាដាក់ចូលអញ្ចឹងមកអ្នកនរគ្នាចំណងឯងអ្នកនរគ្នាចានិយាយមែនទៅរសជាតិឲ្យអូយណែអូយមកខ្ញុំហ៊ាននិយាយឲ្យហ្មងបើអ្នកទាំងអស់គ្នាមកសាកបុកកាពេញរាដល់ខណ្ឌឲ្យអត់ឆ្ងាញ់ខ្ញុំដូរលុយឲ្យវិញហ្មងជាតិហ្មងខ្ញុំនិយាយមែនចង់ដាក់សាល់ម៉ុនដាក់ក្តាមសេះបកាស្រស់អីក៏បានដែរគាត់ថាបើដាក់មួយក្តាមប្រៃគឺឆ្ងាញ់ខ្លាំងអូយណែអ្នកនរគ្នាអានេះខ្ញុំដាក់កាពេញរារហូតដល់2ផ្លែហ៎អូយយ៉យអូយអ្នកនរគ្នាតំណងខ្លាំងមែនតើហ្មងបុកពេញរាជក្តាមប្រៃអានេះគឺជាមនុស្សថ្មីនៅ Hal Corner អ្នកទាំងអស់គ្នាធានាថាឆ្ងាញ់ជាប់ចិត្តតែម្ដងហើយកុំភ្លេចថាកាពេញរាជនេះគឺអត់មានលក់រាល់ថ្ងៃទេយើងលក់តែខែណាដែលមានពេញរាជពេលដែលអស់ខែពេញរាជគឺលែងមានលក់ហើយចឹងចង់ញ៉ាំញ៉ាំឲ្យហើយនៅ Hal Corner ហើយដូចខ្ញុំប្រាប់ចឹងចង់ដាក់សាច់អីក៏បានដែរគាត់ថាបើសិនជាញ៉ាំជាមួយក្តាមប្រៃគឺឆ្ងាញ់ខ្លាំងមែនតើហ្មងអស់នេះចង់ញ៉ាំគ្រឿងបុកដែលឆ្ងាញ់កុំភ្លេច Hal Corner ហើយសំខាន់ឥឡូវខ្ញុំកំពុងថតនេះគឺថតចេញពី Hal Corner សាខា IU ដែលជាសាខាថ្មីកំងតាម app ក៏បានដែរសម្រាប់បងប្អូនដែលគាត់នៅម្ដុំសែនសុខនេះកំងតាម app យើងមានក្នុង app Wow Now មាន Food Panda និង Grab និង Wing Mall ហើយសម្រាប់សាខាផ្សេងៗទៀតមានដូចជាសវណ្ណាសាខាផ្លូវ360សាខាទួលគោកនិងសាខាខេត្តសៀមរាបចង់បងប្អូននៅជិតសាខាមួយណាអាចទៅសាខាមួយនឹងបានហាងរបស់យើងបើកពីម៉ោង2ដល់ម៉ោង9យប់ចាតំណងនេះអូយមួយណាក៏បានដែរចា បង PPD សាខានៅនេះផ្លូវជាលេខ3បរិយពុកថ្មីហើយការបាញ់ចាញ់ឯងខ្ញុំចាំញ៉ាំនេះ ចាអូនបើកស្អែកហ្នឹងឯងអូនកុំភ្លេចមកអូនចាកាហ្វេ Corner សាខាថ្មីមួយទៀតឯអ្នកទាំងអស់គ្នាកាហ្វេ Corner សាខាផ្លូវជាតិលេខ3ចានិយាយទៅបងប្អូនដែលគាត់មានដំណើរកំសាន្តត្រូវទៅខេត្តកពតអីជីកាត់ម្ដុំហ្នឹងអីណាកុំភ្លេចចូលទិញផងចាទីតាំងរបស់គេគឺនៅបរិយពិភពថ្មីគម្រោងមួយចាតែទីតាំងនេះគឺធំទលាយចឹងបងប្អូនដែលគាត់នៅក្នុងបរិយពិភពថ្មីគម្រោងមួយកុំភ្លេចអញ្ជើញមកផងណាស្អែកគេបើកណាហើយពេលដែលបើកនេះគឺគេមាន promotion 3ថ្ងៃអ្នកទាំងអស់គ្នាថ្ងៃ7ថ្ងៃ8ថ្ងៃ9ហើយ promotion មកគេគឺចែកកំប៉ុងទឹក ខ្ជូតខ្ជូតមែនតែនចាមួយថ្ងៃគេចែក100កំប៉ុងអ្នកទាំងអស់នេះទិញត្រីកែវធំពីរទទួលបានកំប៉ុងទឹកមួយហើយពេលដែលចែកកំប៉ុងទឹកអស់គឺគេមាន promotion ទិញ2ថែម1រយៈពេល3ថ្ងៃអញ្ចឹងកុំភ្លេចមកចាទីតាំងដូចខ្ញុំបញ្ជាក់អញ្ចឹងនៅលើផ្លូវជាតិលេខ3នៅបរិយពិភពថ្មីគម្រោង1អញ្ចឹងអ្នកទាំងអស់គ្នាមកគឺនៅលើផ្លូវធំហ្នឹងតែម្ដងជួបគ្នាថ្ងៃស្អែកនៅកាហ្វេ Corner សាខាផ្លូវជាតិលេខ3ចាអរគុណ។